សុខសប្បាយទេកូនកូនកង្វិតច្រើនអីណាខ្មោចតាប្រាប់ម៉ែថាតិចទៀតកូននឹងបានចេញហើយបើតែកូនប្រុសម៉ែស្គមច្រើនណាកុំគិតពីម៉ែអីណាម៉ែសុខសប្បាយទេអាកូនជំគួតយំធ្វើអីមានរឿងអីត្រូវយំកូនធ្វើចិត្តឲ្យសប្បាយសប្បាយណាកូនមនុស្សដឹងខុសកែខ្លួនវាជារឿងល្អម៉ែរងចាំកូននៅឯផ្ទះតែពេលកូនត្រឡប់ទៅវិញចិត្តចិត្តខាងគេប្រកាសជាគ្រប់ស្រឡាញ់កូនក្រាប់អានកូនរងចាំកូនធ្វើជាមនុស្សល្អក្នុងសង្គមម៉ែរងចាំកូនធ្វើជាកូនល្អរបស់ម៉ែបាយកូនណាកូនត្រូវទៅបាយវាវិញអាពួកអន់នេះបើធ្វើស្រោតស្រោតណាច្បាស់វាជន់ហើយបើថ្ងៃក្រោយបើសិនជាមានអីនឹងបាយកូនត្រូវទៅគុកក្បាលវាបាយលឺអត់បានហើយចាំព្រឹកចាំអូដៃម៉ែទៅចង្អុលមុខវាហ្មងប្រឹងយកលុយចាយវាអាអត់ពូជអត់បោនេះស្ងបានហើយកូនបានហើយនេះឆាប់ឡើងទៅដេកទៅណាតើកូនបានហើយឆាប់ដាក់បាត់យំហ่ะមកច្រើនច្រើននៅបៀម៉ាយហ្នឹងហើយស៊ីបាយឲ្យរួចទៅចាំលេងឲ្យវាថៃពេលស៊ីបាយក៏លេងដែរអាកូនជំពួតនេះអញ្ចឹងមិនស្រាប់សោះចាំមើលថ្ងៃក្រោយណាអញដុតដល់ខ្ទេចឡានហ្នឹងចាំមើលមើលអាស្អីលេងទៀតស៊ីខ្លួនឯងមិនមុខដូចម៉ែអូអញទេអើយទុកនៅណាទៅអើយអញបត់និយាយហ្នឹងដឹងថាអញនៅផ្ទះដែរអត់ទុកលុយអញចាយតែមកវិញណាត្រូវអញអើយអើយទៀតហ្នឹងទៀតហ្នឹងអញតាមួមកដុតចោលទាំងអស់ហ្នឹងដុតចោលទាំងផ្ទះហ្នឹងទៀតអញលុយអញលុយអើយលុយលុយទុកនៅណានៅណាគឺរលុយណារលុយស្អីទៀតបាយបាយបាននំផ្ទះនេះហើយប្រមូលយកទៅផឹកយកស៊ីយកលេងល្បែងអស់ហើយនឹងត្រលុយណាទៀតយើធ្វើម៉ែគេអត់មានលុយឲ្យកូនទេហាលេងអត់អាចកូនមានតែមួយណាអញអាចយី
យើម៉ែចេះលាក់លុយផងម៉ែអញទុកចេះលាក់លុយកូនហ្នឹងឯងម៉ែគេចិត្តចំណាញ់មួយកូនម៉ែហ៎ហ៎អីអាយញោមទាំងអស់អាយអាយអាយញោមបងបងបងអូនហើយបងឯងប្រងទុកវាអញ្ចឹងហើយឲ្យបលីគេຈັດការតាមច្បាប់ទៅបើអញ្ចឹងណាបងប្រកាសជាមានបញ្ហាធំទាំងឯងក្រៅមិនខានទេអញក៏ដឹងថាយើងមានតែពីរអ្នកចេកបើឲ្យបលីចាប់វាឲ្យយើងទៅរស់នៅជាមួយអ្នកណាណាមួយវាជាកូនទោះអាក្រក់ល្អយ៉ាងណាវាក៏ជាកូនយើងដែរតោះចាក់ឲ្យតោះដែរតោះឲ្យតោះដែរខាងក្រៅមកជិះបួនផាត់រោងមកក្បុកអូយមកជិះត្រាស់មេស៊ីពេស្តាមេស៊ីវាមិនដែរអាណាចាញ់រហូតចឹងទេអ្ហាព្រោះឯងលឺល្បិចមួយយើងមែនអូនណែបំលេងក៏ចាញ់ទៅជួកាលមកពីសំណាងឯងវាមិនតន់ដល់ថាមិនត្រូវសំណាងឯងវានៅចុះក្រោយថាបានចាស់ស្អីដាក់មកតោះតោះចាក់ទៀតចាក់ទៀតចាក់ឲ្យតោះដែរចាក់ស្ដាងមកផងអង្គមកមកចាក់ត្រាំអូស្ដាតែក្លាមេស៊ីចុះយោមែនចុះយោមែនសួយសួយមកពីយើងចាស់ហ្នឹងជិះយើងព្រឹកមិញហ្នឹងបានយើងសួយមកដល់ពេលនេះឥឡូវលេងទៀតអត់បើលេងក៏ទៅលេងមកបើមិនលេងតាណាក៏ទៅលេងឲ្យទៀតបើអស់លុយឲ្យលេងឯហ្នឹងតែខ្ញុំស្ពាក់សិនបានអត់មិនយូរទេស្អែកនឹងខ្ញុំយកលុយផ្សងវិញហើយទេតាណាក៏ទៅចេញចេញចេមកវិញឯកូនណាឯណាលុយឲ្យបាយខ្លះមកព្រោះស្អែកនេះមកយកសងឯវ៉ាន់គេបើមិនចឹងគេបានស្អីលក់ស្អែកទៀតឯណាលុយកូនឲ្យបាយខ្លះមកលុយស្អីគេមានលុយមកពីណាខ្ញុំនឹងអ្នកផ្លាត់លុយមែនបានខំតែម្ដងផ្ទះភ្លាមទៀលុយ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 ឲ្យតែម្ដងផ្ទះពេលណាមានតែរឿងមួម៉ៅធុញធប់មួម៉ៅហ្នឹងអើពេញនឹងទីឡើយយើងចាក់ឯងហើយចុះនេះគុណឯងយកលុយតាណាក៏លឿងខ្លាំងម៉េះឲ្យម៉ែសុំខ្លះមកណាហើយឯងនេះក៏អញ្ចឹងដែរល្មមឈប់ដើរលេងយប់ប្រលប់ហើយមុំមុខចោះចាស់ជាងម៉ែទៀតល្មមកើតគូរកាងារធ្វើរកប្រពន្ធរកកូនរកចៅឲ្យគេខ្លះផងយីយើងយកចេះស្ដាប់គ្នាអញ្ចឹងប្រាប់ថាលុយខ្ញុំចាយអស់ហើយចាយអស់ហើយនឹងនិយាយតែដែរត្រែត្រែត្រែហើយរឿងប្រពន្ធក៏អញ្ចឹងដែរគុំមកចេះចែងគិតគូររឿងជីវិតខ្ញុំខ្ញុំមានប្រពន្ធមិនមានប្រពន្ធស្រាញ់ខ្ញុំគ្រាន់តែខ្ញុំមួយយីគេចាំចង់រស់ផងទំរាំយកប្រពន្ធមកទៀត
ឲ្យវាមកទៅដើមលុយខ្ញុំចាយមែនទេទេទៅប្រឹងព្រលីឲ្យវាលឿនឡើងងប់មីនីឡើយលឿនអើលឿនម៉ៃឈឺណាអាចេអញ្ចឹងតើបានយើងចេះតែសើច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 មកពីយាយកញ្ចាស់អីហ្នឹងមកដល់ផ្ទះពេលណាល្អូមកដល់ផ្ទះពេលណាល្អូតើតែបដៅយាយកញ្ចាស់អីម្ដងមិនសមយាយចាស់អីហ្នឹងសមតែងប់ហ៎ហ្អាឡូលោកលីតាមកដល់ផ្ទះពេលណាល្អូមកឆាប់មកលឿនតិចអាជែកវាយយាយនេះយកក្បាលបោកនៅសរតិចតាលឿនតិចលោកលីលឿនបានហើយអាជែកឆាប់ឆាប់រត់ទៅជែកព្រីមកឲ្យគេចាប់កូនលើឲ្យឆាប់ទៅឆាប់រត់ទៅទៅអីនោះព្រីមកឆាប់ទៅទៅអពុយប៉លីទៅណាដែរនឹងមុននេះបន្តិចហ្មងមានគេរាយការប្រាប់ថាអាចេកូនមីងវិញធ្វើបាបមីងតែឥឡូវមិនបានជាមីងនៅម្នាក់ឯងចឹងឬមួយក៏វារត់កិច្ចពួនតាណាបាត់ហើយមីងអូមានណាអាចេកណាវាហ៊ានវាយខ្ញុំនោះបើវាវាយខ្ញុំខ្ញុំទៅប្តឹងលោកប៉ូលីសបាត់ហើយគ្មានអ្នកណាគេវាយខ្ញុំទេប្រហែលជាគេរៀបការខុសគេដឹងខ្មួយអធិស្ឋានផងអ៊ំហើយចុះក្បាលអ៊ំទៅកើតអីនេះឬមួយក៏អាចេកកូនអ៊ំវាយអ៊ំឲ្យអ៊ំមិនហ៊ាននិយាយណែកុំចេះចោតកូនខ្ញុំណាក្បាលខ្ញុំនេះវាដាក់បុកនឹងសខ្លួនឯងទេសូមគ្នាទៅវិញទៅកុំមកចេះដឹងរឿងរសារខ្ញុំបានហើយតើទៅវិញតើតើសិនអេអាចេងើបឡើងកូនឡើងទៅដេកលើផ្ទះយ៉ាងណាក៏ដោយអាចេកនៅតែជាកូនខ្ញុំវានៅតែជាមនុស្សដែលខ្ញុំស្រឡាញ់វាជាងគេតាមពិតវាជាមនុស្សល្អណាស់តែមកពីខ្ញុំនេះរអ៊ូច្រើនដូចជាវាថាមែននេះ
បានជាវាមិនសប្បាយចិត្តទេជួបខ្ញុំម្ដងម្ដងខ្ញុំដែរដឹងតែមនុស្សត្រូវការលុយហើយមិនទុកនៅផ្ទះទេមកអោចាប់មកតាមទីដល់ផ្សារហ្នឹងខ្មាស់គេចង់ងាប់ហើយខ្វល់រឿងប៉ុណ្ណឹងសោះអត់ចេះខ្មាស់គេតែម៉ែទៅមកដល់មិញមិនទាន់មានណាមកជួយទិញទេហើយណាមួយទៅម៉ោង7ហ្នឹងមិនទាន់មានណាទិញទេកូនលុយអោយមកម៉ែឯងកូនអោយខ្ញុំទៅអោយហោះអូយបាយសុំទៅផ្ទះកូនម៉ែសុំទៅផ្ទះម៉ែអត់មានមែនណាលុយថ្លៃពេទ្យម៉ែមិនទាន់អោយថ្លៃពេទ្យផងអីម៉ែអត់មានលុយមែនសូមចេះតើណាកូនណាចាំមើលថ្ងៃតិចចាំម៉ែលក់ដាច់ចាំម៉ែទុកឲ្យណាកូនពៅណាចាំថ្ងៃតិចទៅណាអូតាមួយអាមនុស្សទៅការលុយឥឡូវអោចាំពេលថ្ងៃយាយឈួតយាយកចាស់អត់បានងាយយាយកចាស់អីងប់នឹងហ្នឹងវ៉ៃម៉ែប៉ាអីកថាចង់ໄວមកໄວមកស្លាប់មកមកថាໄວមកហើយកូនសុបាយចិត្តកូនໄວមកស្លាប់ទៅយើងយើងហ៊ានតែណាស់ស្មានមិនតន់មករកបាយរត់ទឹកនេះមកចែកហូបបាយកូនមកម៉េចម៉េចម៉េចអត់ចេះខ្មាស់គេដាក់ដើរទួកំសត់ពេញផ្សារនោះធ្វើឲ្យគេសອບកូនណាម៉េចឥឡូវគេសອບកូនខ្លួនឯងពេញផ្សារនេះម៉េចពេញចិត្តហើយអាចេកម៉េចធ្វើស្អីកូនទៀតហើយហ៎និយាយកញ្ចក់អីឡែកម៉ែឡែកចៃឡែកដល់ទូកំសត់ពេញផ្សារហ្នឹងធ្វើអញ្ចឹងពេញចិត្តនៅឥឡូវគេតាមខ្លួននេះឡែកម៉ែម៉ែឈឺអាចេកប៉ណ្ណឹងវាមិនទាន់គ្រប់គ្រាន់ទេឡែកកូនកូនស្អប់ម៉ែដល់ថ្នាក់ហ្នឹងហើយបានជាវាយម៉ែរាល់ថ្ងៃនេះអ
ខ្ញុំមិនគ្រប់គ្រាន់ទេបើប៉ុណ្ណឹងអាណាក៏ដោយអោយតែបំបាក់មុខយើងយើងបន្ទុកចិត្តដាច់ខាតជីវិតចេះកាចាយទៅដល់ទួមសតអូនអ្នកហ៊ុនទាំងអស់ហ្នឹងស្អប់យើងអស់លីងមិននិយាយខ្លាប់ពីយើងស្អីខ្លះគឺម្ដាយម្ដាយម្ដាយនិយាយអីអាក្រក់ពីកូននេះគឺម៉ែស្រឡាញ់កូនតែក៏កូនធ្វើចឹងដាក់ម៉ែធ្វើចឹងថ្ងៃនោះទៅយើងនឹងមកឡើយឡើយគុំបាហើយឈប់លៀមក្មួយដាមីងសុំវល់ចាស់ណាចាត់ទុកថាមីងសុំសុំដោះលែងអាចេកវិញទៅនៅក្មួយណាមីងអត់បានប្តឹងកូនវិញទេដោះលែងវាវិញទៅនៅក្មួយណាមីងសុំទៅផ្ទះបានហើយមីងមីងអត់បានប្តឹងខ្ញុំពិតមែនប៉ុន្តែមានអ្នកផ្សេងគេប្តឹងខ្ញុំជំនួសមីងហើយនេះមិនមែនជាលើកទី1ទេណាមីងវាច្រើនលើកច្រើនសារណាស់ហើយបើសិនជាមីងស្រឡាញ់អាចេកមែនណាមីងជួបការពីវិទ្យាទៅទុកឲ្យច្បាស់នេះគេជាអ្នកដោះស្រាយវិញម្ដងអត់ទេមីងមិនបានកាន់ជើងកូនមីងទេតែអាចេកវាអត់បានធ្វើអីមែនណាសង្ស័យតអ្នកជិតខាងគេរាយការណ៍ខុសផ្ទះតែដឹងដោះលែងអាចេកទៅនៅក្មួយណាមីងអើយមីងមើលទៅមុខមីងដៃរបស់មីងជាប់មិនទាន់នឹងបាត់ផងហើយមុននេះខ្ញុំបានទៅទាន់ឃើញផ្ទាល់នឹងភ្នែកហើយខ្ញុំគាត់តែចង់ជួយមីងទេហើយមីងល្មមជប់ការពីអាមនុស្សខុសនឹងទៀតទៅបើមីងនៅតែនិយាយល្អពីអាចេកទៀតវានៅតែធ្វើខុសតដាតដានឹងមីងក្មួយដាបើក្មួយចង់ឲ្យមីងល្អក្មួយដោះលែងកូនចេកទៅណាមីងសូមសន្យាបើសិនជាមានរឿងអីកើតឡើងលើខ្លួនមីងមីងនឹងដោះស្រាយលើខ្លួនឯងណាក្មួយដាណាមីងសូមសុភ័ក្រក៏បានដែរអត់មានធ្វើឲ្យបើណាស់ហ្នឹងមីងបើមីងធ្វើអញ្ចឹងគឺកាន់តែអាចេកបានចិត្តទៀតឯងមីងតែអាចេកជីកូនមីងវាជាក្មេងល្អណាវាមិនដែលសាងបញ្ហាអីទេចេះតែចោះនៅក្មួយទុកឱកាសវាម្ដងទៅមីងនឹងណែនាំវាឲ្យបានល្អមីងមិនឲ្យវាធ្វើខុសទៀតទេមីងសុំបងណាអស់លែងវាចាក់បានឯងមីងបានហើយឯងនេះទៅក្មួយបានមីងអរគុណក្មួយក្មួយទិញចុះហួយឯងក្មួយឈ្មោះឆ្ងាញ់ណាណូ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 ទិញចុះហួយឯងក្មួយនេះតែនិយាយឈប់ឈប់និមិត្តអឺ
ីងឯងអូនិយាយចឹងអាមីងភ្លេចសួរនិយាយពីម្សិលមិញអាចេកូនមីងហ្នឹងខ្លាចត្រូវប៉ូលីសចាប់ឯងតែឥឡូវហ្នឹងខ្ញុំឃើញវាដើរហើរពេញភូមិមីងឬក៏មីងទៅធានាវាចេញមកវិញមែនអឺឈប់ភ្លេចសួរម្សិលមិញនេះអឺអ្នកណាគេទៅប្តឹងក្មួយដាឲ្យមកចាប់អាចេកដល់ផ្ទះហ្នឹងខ្ញុំមកមីងមកពីម្សិលមិញខ្ញុំឃើញនៅអត់ស្រួលចិត្តមួយចង់ចូលទៅជួយមីងតែចិត្តមួយទៀតហ្នឹងខ្លាំងកូនមីងវាវាយដល់ទាំងខ្ញុំដែរអញ្ចឹងហើយបានជាខ្ញុំឲ្យបងដាមកជួយហ្នឹងឈប់ថ្ងៃមុខថ្ងៃក្រោយកុំចេះដឹងរឿងរបស់គេពេកយ៉ាងម៉េចឃើញគេចាប់កូនយើងជាប់គុកជាប់ច្បាប់នេះឯងសុបាយចិត្តខ្លាំងណាស់ហ៎ហ៎ទៅជាអញ្ចឹងទៅខំទៅជួយយកអាសាណាខោទៀតមីងបើតែកុំបានខ្ញុំមកជួយហៅប៉ូលីសមកម្លេះអាចេកហ្នឹងវាវាយមីងងាប់ក្នុងបាត់ហើយមិនសមមិញកុំចេះអាចេកជាកូនរបស់យើងយើងដឹងថាអាចេកនេះវាមិនធ្វើរឿងបែបនេះទេថ្ងៃមុខខែក្រោយកុំសឹកចេះដឹងរឿងគេវិញអត់ប្រយោជន៍អត់កាំងគេធ្វើម៉េចឯងខំជួយយកអាសាឲ្យខំទៀតតាំងពីតូចមកតម្រេះកូនឥឡូវដល់កូនធំហើយនៅតម្រេះកូនទៀតហើយមីងឯងមីងនេះកម្មរបស់មីងឯងថ្ងៃណាមួយណាកូនមីងហ្នឹងនឹងវាយមីងងាប់នៅក្នុងស្រុកឈាមនឹងមិនខានទេតើមកគ្មានលុយក៏មកលេងគ្មានណាមកលេងលបាយចប្រែទៅឆាប់ទៅបងឲ្យខ្ញុំសុំជពាក់តាមកដាទៀតទេបងណាចាំខ្ញុំមានលុយចាំខ្ញុំសុំបងឯងវិញព្រោះខ្ញុំចាញ់បងឯងច្រើនហើយខ្ញុំមិនរត់ទៅណាទៀតបងចប្រែស្អីទៀតនេះហ៎អាយយើងរមរອບសបាញ់ហ្នឹងយើងឡើងអាយជិះប្រែទៀតហើយមកស្អីហ៎មកយើងនេះដូចម៉ែឯងមែនឆាប់ទៅទៅឆាប់ទៅរកលុយមកសងយើងយើងຕົកពេលលឯងត្រឹមតែ24ម៉ោងតែប៉ុណ្ណោះបើឯងមិនរកលុយមកសងយើងទេចុះរបស់ឯងតែពីរនេះនឹងបាក់ជាមិនខានទេពួកឯងចាំទៅមើលចុះចាំមើលយើងនឹងមកស្រង់ដើមវិញអើយពួកឯងហ្នឹងបបោះគូតខោតែម្ដងថាទៅចាំមើលស្អីទៀតហ៎អីចាំតែមើលចុះយើងគេចាំមើលដូចគ្នាថាឯងវាប្រកាន់ចឹងយើងប៉ុណ្ណាអានេះវាលងជិះកបៃទៅទៀតវាគិតថាអញលងដូចវាឯងមកទៅពួកឯងក៏ចឹងដែរពេលវាមកម្ដងទៀតណាបងខំឲ្យវាចាក់ច្រើនច្រើនណាបងធ្វើឲ្យដូចពួកឯងនេះចេះតែចាក់ចឹងកុំឲ្យវាដឹងថាឯងនេះគឺជាគ្នារបស់យើងជេរស់ស្អីហ្នឹងគ្មានលុយទេព្រោះតាមបសល់មិញឯងរស់ទៅអស់ហើយកុំចេះនិយាយគឺចាស់គឺយើងចង់បានប្លង់ដីតែមួយគត់យើងយកប្លង់ដីផ្ទះនេះទៅលក់តែយកប្លង់ដីទៅប្រចាំតើបានផ្ទះឯណាកុំធ្វើចឹងឯណាកូនជ
ចេកអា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 ចេកទុកដល់កូនទុកឲ្យបាយមិញទុកយកទៅលេងចេញយីគេចាស់កូនឲ្យបាយមកកូនយកទៅឲ្យបាយទៅនេះទៅណាទៅនេះនៅវត្តហ្នឹងទៅសុំលោកនេះទៅបើមិនចឹងទៅធ្វើយីជីលេងយកព្រមយីគេចាស់អីចង់ទៅខ្លាំងជាងហ្នឹងណាបាយអើយអាចេកឯងចង់វាយម៉ែឯងឲ្យឆ្លាប់នៅកន្លែងមែនទេហ៎បានពីឯងអស់ចិត្តហ៎ឯងភ្លេចហើយហ៎ថាគាត់ជាម៉ែរបស់ឯងហ៎អានេះវើយមិនបានឯងឲ្យគាត់វិញទៅឲ្យគាត់វិញទៅឯងដឹងទេថាគាត់ឯងឯងឃើញហ៎ឯងឃើញថាគាត់កំពុងតែឈឺទេហ៎ឆាប់ថយចេញភ្លាមឆាប់ថយចេញភ្លាមនេះជារឿងគ្រួសាររបស់យើងឯងប្រយ័ត្នយើងវាយទៅអ្នកមកជួយអាចឃើញហ៎ឯងមកយ៉ាងយេចង់ត្រូវហ្នឹងឯងអាចេអាកបអានលក់អាតែហ៎ចាយកុំមកកោអាចេឯងនេះអានលក់អាតែឯងអាយអើអាចង្រៃមនុស្សដូចហើយនេះមិនសមរស់នៅលើលោកនេះទេអាមនុស្សគាត់នៅលើលោកនេះមានតែហើយទេតែជាអ្នកវាយម៉ែធ្វើបាបម៉ែខ្លួនឯងនោះអាប្រាច់អានោះហើយខ្ញុំទាំងហើយម៉ែចេញម៉ែទៅវិញអាចេងអាចេងឡានយើងនៅស្ងៀមហ៎ឡានយើងចាំពួកខ្ញុំអីគេចាឡានយើងអញឡានយើងលោកខ្មោយអើយជួយអាចេកផងទៅណាវានៅក្នុងគុកច្បាស់ជាពិបាកហើយខ្មួយជួយវាផងទៅណាខ្មួយលើកនេះអ៊ំសន្យាថានឹងបដៅវាបានល្អខ្មួយអណិតវាផងទៅណាខ្មួយណាខ្ញុំថាអ្នកដែលអណិតជាអជិជគឺជាអ៊ំទៅវិញទេនេះកូនវាយបែកមុខបែកមាត់ប៉ុណ្ណឹងហើយអ៊ំនៅចង់ឲ្យគេចេញមុខទៀតលើកនេះគេមិនត្រឹមតែវាយអ៊ំទេគេថែមទាំងបានវាយបង្មុតឲ្យនឹងប្រពន្ធគាត់ទៀតអាហ្នឹងមកពីពួកគេខ្លួនឯងទេអ៊ំអត់បានហៅគេមកជួយអ៊ំទេអញ្ចឹងពួកគេមកជួយខ្លួនឯងអញ្ចឹងហើយសមត្រូវហើយវាអត់មានពាក់ព័ន្ធអីជាមួយអាចេកកូនអ៊ំទេណាវិញជាទឹកចិត្តអ៊ំមានតកូនហើយនឹងមានចុះហួយខ្មួយអ៊ំសំបងខំធ្វើបាបអាចេកអីណាដោះលែងវាទៅណាខ្មួយណាខ្មួយច្បាស់ជាយល់ពីទឹកចិត្តឪពុកម្ដាយគ្មានម្ដាយឪពុកណាដែលមិនស្រឡាញ់កូននោះទេអ៊ំអានេះកូនអ៊ំគេធ្វើខុសណាអ៊ំខ្ញុំប្រន់តែធ្វើតាមពីនាទីធ្វើតាមច្បាប់តែប៉ុណ្ណោះអ៊ំជឿខ្ញុំទៅទុកឲ្យចេះគេទទួលបានការអរំខ្លះទៅពេលគេចេញមកវិញគេនឹងខ្លាចជាមនុស្សចេះគិតជាងមុនហើយអ៊ំខ្មួយមិនដែលធ្លាប់ធ្វើជាឪពុកម្ដាយគេគឺខ្មួយមិនយល់ទេថ្ងៃណាមួយខ្មួយនឹងយល់ពីទាំងហុំទឹកចិត្តឪពុកម្ដាយថាឪពុកម្ដាយស្រឡាញ់កូនប៉ុណ្ណា
គួយដល់លែអាចេកបោះវិញមិនណាគួយណាអើយអ៊ំសុំសុភាក៏សុភាដែរលែអាចេកទៅណានៅគួយណាវាជាកំហុសរបស់អ៊ំដែលអ៊ំបណ្ដៅវាមិនបានល្អអញ្ចឹងពេលដែលកូនធ្វើខុសវាជាកំហុសពុកម្ដាយដែលបណ្ដៅកូនមិនបានល្អចាប់អ៊ំទៅចាប់អ៊ំដាក់គុកទៅលែងកូនអ៊ំទៅណាចាប់អ៊ំបានអើយនេះខ្ញុំពិតជាជួយអ៊ំមិនបានប៉ុន្មានអ៊ំលើកនេះគឺបង្ងួតគេប្តឹងចេកពីបត់បង្ករបួសស្នាមខ្ញុំគ្រាន់តែធ្វើតាមពីបណ្ដឹងទេហើយអ៊ំក៏ដឹងថាចេកកូនអ៊ំនេះគេជាមនុស្សបែបមិនដែរជឿខ្ញុំទៅទុកឲ្យគេបានគិតពីកំហុសខ្លួនឯងខ្លះទៅអ៊ំក្មួយមិនយល់ទំហំតែក្តីស្រឡាញ់របស់អ៊ំថាស្រឡាញ់កូនប៉ុណ្ណាតែការស្រឡាញ់របស់អ៊ំនេះគឺកាន់តែធ្វើឲ្យចេកនេះគេខំធ្វើដើមអ៊ំអ៊ំធ្វើបែបនេះគឺគេមិនហៅថាស្រឡាញ់កូននោះទេគឺអ៊ំរត់តែធ្វើឲ្យចេកនេះធ្វើខុសកាន់តែច្រើនថានទៀតទេអ៊ំខុសត្រូវណាទៅបោះទឹកចិត្តម្ដាយចង់ឲ្យកូនមានសេរីភាពមកក្មួយណាជួយឲ្យចេកកូនអ៊ំផងទៅណាក្មួយណាក្មួយក្មួយណារាចេកដល់ហើយវាទៅវានៅក្នុងគុកច្បាស់ជាបបាហើយនាងមិត្តអើយមីងសុំវល់ចោះទៅពោះប៉ូលីសដកពាក្យបណ្ដឹងវិញទៅណាជួយមីងម្ដងចោះណាអឺកិនចេះចោះមីងចេញថ្លៃពេទ្យឲ្យឯងណាអញ្ចឹងបើខ្ញុំងាប់មីងចេញថ្លៃមកជួយខ្ញុំដែរមែនមីងថាបើមនុស្សធ្វើខុសឲ្យតែទទួលទោសតើមីងនៅតម្រឹះវាដល់ណាទៀតចឹងកូនមីងវាកាន់តែខុសដោយសារតែមីងនឹងឯងក្មួយឯងមិនមែនជាម្ដាយគឺមិនយល់ពីទឹកចិត្តម្ដាយទេគ្មានអ្នកណាម្នាក់ចង់ឲ្យកូនខ្លាចទៅបែបនេះទេទៅពុះប៉ូលីសដកពាក្យបណ្ដឹងទៅណាមីងសុំវងហេតុអីក៏ឯងមិនយល់ឯងមិនអសូរទ្រង់មីងផងមីងនេះចាស់ហើយគ្រាន់តែមានឱកាសចង់រស់នៅជាមួយកូនហេតុអីក៏ឯងចិត្តដាច់ខ្លាំងម្ល៉េះឯងមិនអសូរមនុស្សស្រីមេម៉ាយដូចជាមីងទេអីមីងសុំវល់ទៅណាមិនណាជួយដកពាក្យបណ្ដឹងចេញទៅណាហើយមីងមិនមើលទេសភាពខ្ញុំនៅពេលនេះវាវាយខ្ញុំចង់ធ្លាក់ស្បូនចេញមកក្រៅហើយចាត់ទុកថាខ្ញុំបដៅវាជួយមីងទៅចាស់បើចាំមីងប្តឹងមិនដឹងពេលណាទេអញ្ចឹងហើយខ្ញុំក៏ប្តឹងជួមីងទៅឯងធ្វើអញ្ចឹងតើវាចំណេញអីទៅហានិមិត្តមកពីឯងនឹងសំណាងអាក្រក់ទៅជួយយើងធ្វើអីយើងបានប្រាប់ហើយថាកុំទៅជួយយើងចង់ក្រោយយ៉ាងម៉េចគឺជួបសំណាងអាក្រក់នាំទុកដាក់ខ្លួនឯងទៀតខ្ញុំជប់ជួយមីងហើយមីងទៅវិញទៅអញចាំមើលទៅកម្ពីមានពិតកម្ពីមួយនេះនឹងធ្លាក់លើដល់ឯងថាឯងជាម្ដាយគេនេះត្រូវចិញ្ចឹមកូនយ៉ាងម៉េចខ្ញុំមកបើមានកូនខ្ញុំបណ្ដៅកូនខ្ញុំតាំងពីតូចខ្ញុំមិនបណ្ដៅកូនខ្ញុំឲ្យដល់កូនមានយ៉ាងទេ
សុខសប្បាយទេកូនកូនកង្វិតច្រើនអីណាខ្វួយដាប្រាប់ម៉ែថាតិចទៀតកូននឹងបានចេញហើយបើតែកូនប្រុសម៉ែស្គមច្រើនណាកុំគិតពីម៉ែអីណាម៉ែសុខសប្បាយទេអាកូនចង្គួតយំធ្វើអីមានរឿងអីត្រូវយំកូនធ្វើចិត្តឲ្យសប្បាយសប្បាយណាកូនមនុស្សដឹងខុសកែខ្លួនវាជារឿងល្អម៉ែរងចាំកូននៅឯផ្ទះតែពេលកូនត្រឡប់ទៅវិញចិត្តចិត្តខាងគេប្រកាសជាគ្រប់ស្រឡាញ់កូនរាប់អានកូនរងចាំកូនធ្វើជាមនុស្សល្អក្នុងសង្គមម៉ែរងចាំកូនធ្វើជាកូនល្អរបស់ម៉ែអរគុណសូមទោសម៉ែណាអត់ទេកូនកុំធ្វើឲ្យម៉ែពិបាកអត់នេះហើយមិនអីទេហើយជប់គិតច្រើនទៅកូនធ្វើឲ្យសប្បាយចិត្តទៅមនុស្សដឹងខ្លួនខុសវាជារឿងល្អម៉ែរងចាំកូនខ្លាចទៅជាមនុស្សល្អបងម៉ែណាអត់ម៉ែម៉ែមានល្អឆ្ងាញ់ៗឲ្យកូនមកហូបដល់កូនជួយចិត្តណាចាំបែនេះកូនទៅតកូនទៅវិញកុំភ្លេចកាយខ្លួនណាបងបើពុំមកកាយខ្លួនទេយើងច្បាស់ច្បាស់ជួបគ្នាទៀតហើយឬអត់ហើយកុំធ្វើបាបអ្នកណាទាំងអស់ជាពិសេសម្ដាយរបស់បងហើយបងត្រូវចាំថាគ្មានណាស្រឡាញ់បងជាម្ដាយយើងទេបងនឹងមិនណែនហើយបាទបងនៅសល់តែជាមួយខែទៀតបងនឹងបានចេញពីទីនេះហើយហើយនៅពេលម្ដាយបងក៏បានដឹងថាបងមកចេញពីទីនេះគាត់ពិតជាសប្បាយចិត្តហើយគ្មានអីបានបនជើងធ្វើឲ្យអ្នកមានកូនសុខចិត្តទេក៏ចាស់ហើយនៅសារពេលក៏បញ្ច្រានដែរអញ្ចឹងបងដឹងហើយថាបងត្រូវធ្វើខ្លួនឯងមិនបងគ្រាន់តែដាស់តឿនទេខ្ញុំទើបតែដឹងខ្លួនខុសទេបងខ្ញុំសន្យាថាចាប់ពីថ្ងៃនេះតទៅខ្ញុំនឹងធ្វើខ្លួនឲ្យល្អបំផុតជាពិសេសគឺម្ដាយរបស់ខ្ញុំ
ខ្ញុំនឹងធ្វើឲ្យគាត់សប្បាយចិត្តឲ្យច្រើនច្រើនព្រោះខ្ញុំធ្វើឲ្យគាត់ពិបាកចិត្តច្រើនឆ្នាំហើយគាត់ស្រឡាញ់ខ្ញុំខ្លាំងពេករហូតដល់ខ្ញុំធ្វើអីខុសក៏គាត់ការពារខ្ញុំដែរម្ដាយឪពុកណាក៏ស្រឡាញ់កូនកូនដែរអញ្ចឹងទៅពេលដែលប្អូនមានកូនមានចៅអូននឹងយកអារម្មណ៍របស់ពួកគាត់ហើយពួកគាត់ធ្វើអីគ្រប់យ៉ាងដើម្បីតែកូនកូននឹងបែរច្រើនច្រើនមកកូននោះនោះខ្ចីកូនខ្ចីអូនអូនម៉ែជួយកូនខ្ញុំមកស្រឡាញ់ហួងហើយកាពីរោឬខុសទំនោក៏ម៉ែធ្វើតែផ្ទុយស្រឡះខុសទាំងវើឲ្យកូនល្ងីល្ងើមិនគប្បីកំក្រាស់ព្រោះស្រឡាញ់កូនពេកចុងក្រោយទឹកភ្នែកគ្មានសល់អីប្រដៅលែងស្ដាប់ខូចសម្ដីកូនឈាមអប្រិយសែនចិត្តខ្មៅ